ជាតិខ្មែរអតីតធ្លាប់តែរត់លោកគិងក្របក្រពូនចន្ទើព្រួយភ័យលៀងខ្លងគិងកាមរណាសិនស័យរងទុករាល់ថ្ងៃដោយភ្លើងសង្គ្រាមឈ្នះឈ្នាងត្រចង់ត្រចង់ខ្មែរលែងបាត់បង់លែងបង់ហូឈាមអសត់កັບទៀងបីដែលចោឈាមនំឈាមសង្សារបានអង្ភីបង29ធ្នូឆ្នាំ98ប្រជាប្រងស្រីរស់លែងតង់ស្លោស្មោះហង្រណកម្មវិសិញវិសិទ្ធប្រសើរបំផុតរួមគ្នាតែភាពយ៉ាងលែងបារម្ភរួននៅសក្តំលែងផាត់ភ័យព្រួចំរើនលូតលង់រហងបងពួយច្រងច្រែងលើកស្ទួយដែលគន់ដែលចូលប្រាំបួនធ្នូឆ្នាំ98ប្រជាប្រងស្រីរស់លែងតង់ស្លោស្មោះហង្រណកម្មវិសិញវិសិទ្ធប្រសើរបំផុតរួមគ្នាតែភាពយ៉ាងលែងបារម្ភរួននៅសក្តំលែងផាត់ភ័យព្រួចំរើនលូតលង់រហងបងពួយជ្រុំច្រែងលើកស្ទួយដោយគុណដែលចូល